ៃនេះខ្ញុំបាទសូមលើកយកនៅអត្ថបទមួយដែលរៀបរាប់អំពីរឿងរ៉ាវអត្ថន័យពីក្រោយខ្នងនៃសុបិនអាក្រក់ដែលអ្នកតែងតែយល់សប់ឃើញជារឿយៗសុបិនគឺជារឿងមួយដែលគេពិបាកពន្យល់ឲ្យបានជាក់លាក់ប៉ុន្តែអ្នកដែលមានជំនាញតែងតែព្យាយាមពន្យល់ពីប្រភេទសុបិននីមួយនីមួយប្រកបដោយភាពសមហេតុផលតួយ៉ាងអ្នកចិត្តវិទ្យាជឿថាសុបិនគឺមានជាប់ទាក់ទងយ៉ាងស៊ីជម្រៅនឹងស្ថានភាពផ្លូវចិត្តនិងរាងកាយរបស់មនុស្សតាមរយៈនេះគេបានទម្លាយនៅអាចកំបាំងឬមូលហេតុនៃសុបិនអាក្រក់10យ៉ាងដូចខាងក្រោម10សុបិនថាវង្វេងផ្លូវឬត្រូវជាប់ឃុំឃាំងសុបិននេះបង្ហាញថាអ្នកកំពុងស្ថិតនៅក្នុងស្ថានភាពត្រូវគេបង្ខំឬអសមត្ថភាពក្នុងការស្វែងរកដំណោះស្រាយឬផ្លូវចេញអ្នកដែលមានអារម្មណ៍ខ្វល់ខ្វាយអន្ទះសាប្រសាប្រសល់រមែងសុបិនបែបនេះ9សុបិនថាធ្លាក់ពីទីខ្ពស់ឬលង់ទឹកអ្នកដែលបារម្ភពីកាតព្វកិច្ចរបស់ខ្លួនឬខ្លាចថាមិនបានសម្រេចជោគជ័យច្រើនសុបិនបែបនេះយ៉ាងណាក៏ដោយបើអ្នកសុបិនថាលង់ទឹកអ្នកត្រូវខំប្រឹងហែលបើសុបិនថាធ្លាក់ពីទីខ្ពស់អ្នកត្រូវព្យាយាមហោះព្រោះអ្នកចិត្តវិទ្យាជឿថាវានឹងធ្វើឲ្យអ្នកមានអារម្មណ៍ប្រសើរពេលភ្ញាក់ឡើង8សុបិនថាទូរស័ព្ទឬឧបករណ៍ដែលខ្លួនប្រើខូចឬមិនដំណើរការសុបិននេះបង្ហាញថាអ្នកហាក់មិនសូវបានខ្វល់ខ្វាយពីអារម្មណ៍មនុស្សជុំវិញខ្លួនឬមនុស្សជាទីស្រឡាញ់ដូចជាគូស្នេហ៍ឬមិត្តភក្តិដោយមិនបានតាក់ទងជាមួយពួកគេយូរហើយសុបិននេះជាសញ្ញាបង្ហាញថាអ្នកគួរយកចិត្តទុកដាក់លើអារម្មណ៍របស់អ្នកទាំងនោះ7សុបិនថាខ្លួនស្រាតឬស្លៀកពាក់មិនសមរម្យក្នុងទីសាធារណៈសុបិននេះបង្ហាញថាអ្នកមានអាចកំបាំងដែលព្យាយាមលាក់វាមិនឲ្យអ្នកដទៃដឹងបើអ្នកមានអារម្មណ៍ខ្មាស់អៀនខ្លាំងក្នុងសុបិននោះមានន័យថាអ្នកក៏មិនចង់ឲ្យគេដឹងអាចកំបាំងនោះខ្លាំងដែរ6សុបិនថាមានគ្រោះមហន្តរាយមិនថាជាគ្រោះមហន្តរាយធម្មជាតិឬបង្កដោយមនុស្សការយល់សប្តិបែបនេះបង្ហាញថាអ្នកកំពុងតែត្រូវបានហុំព័ទ្ធដោយបញ្ហាផ្សេងៗដែលអាចជាបញ្ហាមកពីអ្នករួមការងារឬអ្នកផ្សេងហើយអ្នកមានអារម្មណ៍ថាពួកគេនឹងធ្វើឲ្យអ្នកបរាជ័យ5ទោះបីគេមិនមែនកំពុងរៀនក៏ដោយក៏គេអាចសុបិនឃើញប្រឡងធ្លាក់ដែរការសុបិនបែបនេះគឺព្រោះការព្រួយបារម្ភពីជីវិតពិតដោយអ្នកអាចព្រួយបារម្ភពីលទ្ធផលនៃអ្វីដែលអ្នកកំពុងធ្វើប្រសិនបើអ្នកយល់សប្តិឃើញបែបនេះអ្នកត្រូវខំប្រឹងប្រែងឲ្យខ្លាំងឡើង4សុបិនថាបាត់បង់ទ្រព្យសម្បត្តិឬឆេះផ្ទះផ្ទះឬទ្រព្យសម្បត្តិគឺដូចជាធាតុខាងក្នុងមួយរបស់អ្នកបើអ្នកសុបិនឃើញបែបនេះអាចមានន័យថាស្ថានភាពផ្លូវចិត្តរបស់អ្នកអាចត្រូវបានបំផ្លាញឬស្ថិតក្នុងស្ថានភាពមិនល្អវាក៏អាចបណ្ដាលមកពីអារម្មណ៍បាត់បង់អ្វីមួយដូចជាស្នេហាឬទំនុកចិត្ត3សុបិនថាយានជំនិះមានបញ្ហាបើអ្នកយល់សប្តិកំពុងតែធ្វើដំណើរស្រាប់តែយានជំនិះខូចឬមានបញ្ហានោះវាប្រហែលជាបង្ហាញថាអ្នកមានអារម្មណ៍ទន់ខ្សោយឬមិនសប្បាយរីករាយ2សុបិនថាឈឺចាប់ដោយសាររបួសឬការស្លាប់ប្រសិនបើយល់សប្តិថាឈឺឬស្លាប់នោះប្រហែលជាសំដៅលើរបួសផ្លូវចិត្តប៉ុន្តែបើយល់សប្តិឃើញថានរណាម្នាក់ឈឺឬស្លាប់នោះមានន័យថាអ្នកកំពុងបារម្ភថាអ្វីសំខាន់មួយសម្រាប់អ្នកនឹងត្រូវបាត់បង់ឬបំផ្លាញ1សុបិនថាត្រូវបានគេដេញឬបំពៀបំពៀនអ្នកដែលយល់សប្តិឃើញបែបនេះញឹកញាប់មានន័យថាអ្នកខ្លាចឬបារម្ភពីបញ្ហាកំពុងតែដេញតាមហើយអ្នកខ្លាចនៅក្នុងការប្រឈមមុខនឹងវានៅថ្ងៃណាមួយ